ការពិតរឿងយ៉ាងណាពុំអូនថាទៅមួយខែរួចត្រឡប់មកជួបគ្នាពេលនេះពុំងារមិនវើមកវិញទៀតឡើយត្រឹមយំសោកកាចង់ខរោតែមិនដឹងខតាមណាព្រោះជីវិតបានផ្លាស់ប្ដូរអស់ហើយនឹងបានត្រឹមយំអង្គុយសោមនឹងរូបថតប្រលឹងខអាចង់ណៃបងវិញបានត្រឹមយ